dương một mơ bị thi ngay trong ca phương cam ăn bởi một tết đại miền ruột chít ngay ngay rồi thôi trong buổi này mình toàn subscribe complete like subscribe Noodle còn đón nằm để chụp bàn videoថ្មីបើសិនជាមានចម្ងល់អីអាច comment នៅក្នុង comment បានកែបខ្ញុំប្រើ4លាងទឹកវាឲ្យស្អាតហើយដកយកឆ្អឹងខាងខ្នងវាចេញហើយនឹងកន្លែងគូតអាចវានឹងចេញផេងខ្យងមួយស្វាបាយ2ចេកមួយស្វាកាហ្វេមកតែហុយនេះ2ស្វាកាហ្វេបើសិនជាយើងចូលចិត្តហឹរខ្លាំងអាចដាក់លើសនឹងបានស្ករសមួយស្វាកាហ្វេអំបិលមួយស្វាកាហ្វេប្រឡាក់វាឲ្យចូលចិត្តគ្នាល្អបន្ទាប់ពីប្រឡាក់វាចូលចិត្តគ្នាល្អហើយខ្ញុំប្រាប់ទុកវាចំនួន20នាទីបន្ទាប់ពីបាន20នាទីហើយខ្ញុំរៀបវាដាក់យកទៅហាដាក់ហាវាមួយថ្ងៃឲ្យវាក្រៀមសិនអានេះខ្ញុំដាក់ហាវាមួយថ្ងៃឡើងស្ពាំអញ្ចឹងហើយខ្ញុំដាក់វាអាំងវារហូតដល់ឆ្អិនហើយក្រៀមល្អឬក៏យើងអាចយកវាទៅបំពងក៏ឆ្ងាញ់ដែរ2ចេកមួយស្វាកាហ្វេអំបិលមួយស្វាកាហ្វេដាក់ម្រេចចូលអានឹងទឹកជ្រលក់សម្រាប់ជ្រលក់កែបរបស់យើងលាយវាឲ្យចូលចិត្តគ្នាល្អវាច់ក្រូចឆ្មាចូលហើយលាយវាឲ្យចូលចិត្តគ្នាល្អកែបអាំងអំបិលមកតែរបស់ខ្ញុំបានឆ្អិនរួចរាល់ហើយតានេះទៅឆ្ងាញ់អរគុណចំពោះការទស្សនា